ជំរាបសួរបងប្អូនទាំងអស់គ្នាបាទនៅថ្ងៃនេះដែរ Basic English Grammar in Khmer សូមលើកយកមេរៀនទី51មកបង្រៀនបងប្អូនបាទ Today Basic English Grammar will teach you how to use the article earn and that បាទនៅថ្ងៃនេះយើងនឹងបង្រៀនបងប្អូនអំពីការប្រើប្រាស់ article មួយដែលមានឈ្មោះ earn and that ណាបាទឥឡូវនេះយើងក៏លេខមើលបន្តទាំងអស់គ្នា form and pronunciation បាទគឺយើងរៀនអំពីការប្រើប្រាស់ថាយើងទម្រង់ហើយនឹងការបញ្ចេញសំឡេងរបស់វានៅពេលនេះយើងរៀនអំពីការបញ្ចេញសំឡេងរបស់វាហើយនឹងទម្រង់របស់វាតែយើងត្រូវប្រើវាយ៉ាងដូចម្តេចណាបាទ We use s before the word beginning with a consonant sound យើងប្រើពាក្យ នេះគឺសម្រាប់ពាក្យដែលចាប់ផ្ដើមដោយសំឡេងព្យញ្ជនៈបាទបានន័យថាយើងប្រើពាក្យ គឺសម្រាប់ដាក់នៅពីមុខពាក្យណាយើងប្រើ article ណាបាទគឺសម្រាប់ដាក់នៅពីមុខពាក្យណាដែលចាប់ផ្ដើមដោយសំឡេងព្យញ្ជនៈណាបាទឧទាហរណ៍ដូចជា a book បាទ a book សៀវភៅណាបាទ a car ឡាន a day ពេលថ្ងៃ a girl កុមារី a friend មិត្តភក្តិបាទ We use earn before word beginning with a vowel sound បាទចំណែក earn វិញណាយើងប្រើពាក្យ earn គឺសម្រាប់ដាក់នៅពីមុខពាក្យណាដែលផ្ដើមដោយសំឡេងស្រៈណាដែលពាក្យនោះផ្ដើមទៅសេដោយសំឡេងស្រៈដូច្នេះយើងត្រូវប្រើ article earn an apple platform an egg ស៊ុត an interview បទសម្ភាសន៍ an umbrella ឆ័ត្រ an old coat អាវចាស់ We say duck before the word beginning with consonant sound បាទចំណែកពាក្យ the ណាគឺយើងបញ្ចេញសំឡេងថា duck គឺបាននៅពេលណាដែលវាចាប់នៅពេលណាដែលវាប្រើនៅពីមុខសំឡេងព្យញ្ជនៈណាបានពាក្យដែលប្រើនៅពីមុខសំឡេងព្យញ្ជនៈបើថានៅខាងបន្ទាប់ពី duck គឺជាព្យញ្ជនៈដូច្នេះពាក្យ duck នោះយើងអានថា duck ណាបាទយើងអានថា duck បាទ The boys កុមារា the car ឡាន the books សៀវភៅ the day ថ្ងៃ We say dick before word beginning with a vowel sound យើងសរសេរ dick នៅសម្រាប់ដាក់នៅពីមុខពាក្យដែលចាប់ផ្ដើមដោយសំឡេងស្រៈបាទគឺពេលណាដែលពាក្យនោះចាប់ផ្ដើមដោយសំឡេងស្រៈបើសិនតែយើងមានអក្សរ the នៅពីមុខដូច្នេះ the មានសំឡេងថា dick ណា dick ឬក៏ the apple platform the egg ស៊ុត the umbrella ឆ័ត្រ the interview បទសម្ភាសន៍បាទគឺយើងប្រើ we use and duck before you when it has consonant sound you ណាបាទគឺយើងប្រើពាក្យ you នេះ you ហើយនឹង duck ផងដែរនៅពីមុខអក្សរ you កាលណាដែលអក្សរ you នោះមានសំឡេងជាព្យញ្ជនៈ you បាទឧទាហរណ៍ a university សាកលវិទ្យាល័យ the university សាកលវិទ្យាល័យ We use earn and duck before h when it's not sound ថាយើងប្រើ duck ហើយនឹង earn នេះបាទយើងប្រើ earn ហើយនឹង duck នេះនៅពីមុខអក្សរ h ផងដែរកាលណាដែលអក្សរ h នោះអត់មានសំឡេង an hour ម៉ោង the hour ម៉ោងបាទ We use and earn before singular countable noun
dương pra hai đừng ní phong đá bà cứ dương ra pra nâu bị múc niệm đại ai đọc bán và chân nạ bà ưu cho họ a student sa a bookสิบเผา an idea กำเนิดยกบอลbà we do not use and earn before plural countable noun bà dương mình pra earn tê nó nâu bị múc xâm lĩnh nâu bị múc bà cứ nâu bị múc niệm bịa hụ và chân nạ để aiรับbànนะ nâu bị mục niệm bịa hụ và chân nạ để aiรับbán cứ dơ mình pra nâng ơn tê bà we cannot say bà cứ dơ mình ai đi về thá a student têนะ cứ bịa thá student cứ dơ mình đi về tê bà được chứ an idea bà cứ dơ mình đi về thá an idea tê we normally use earn before uncountable noun បាទធម្មតាយើងប្រើប្រាស់នឹងនេះពីមុននឹងនាមដែលអាចរាប់បាន we cannot say a waiter a music we do not use singular countable noun alone បាទគេថាយើងមិនអាចប្រើណាយើងមិនអាចប្រើនាមដែលអាចរាប់បានវចនៈតែម្នាក់ឯងបានទេ without earn ដឹក my this ណាដោយគ្មាន earn ដឹក my និង this ជាដើមបាទ I'm a student គឺយើងមាននិយាយថា I'm student ទេណាយើងត្រូវនិយាយថា I'm a student ណាបាទ we use and earn when a listener or a reader does not know exactly which person or thing we mean យើងប្រើឬ earn គឺនៅពេលណាដែលអ្នកស្ដាប់យើងឬក៏អ្នកស្ដាប់ឬក៏អ្នកអានដែលមានទាន់ដឹងច្បាស់ថាមនុស្សនោះឬក៏វត្ថុនោះដែលយើងចង់និយាយបាទឧទាហរណ៍ there is a book on the table មានសៀវភៅមួយនៅលើតុ we don't know which book បាទគឺយើងអត់ទាន់ដឹងថាសៀវភៅមួយណាទេណាឧទាហរណ៍មានសៀវភៅច្រើននៅលើតុណាមានសៀវភៅនៅលើតុប៉ុន្តែយើងមិនដឹងថាសៀវភៅមួយណាបាទយើងអត់ដឹងច្បាស់ he met a girl last night គាត់បានជួបមនុស្សស្រីកាលពីយប់មិញ she work in the bank នាងធ្វើការនៅក្នុងធនាគារ we don't know exactly or which bank ថាយើងមិនស្គាល់ស្រីនោះច្បាស់ទេហើយក៏មិនដឹងថានាងធ្វើការនៅធនាគារមួយណាបាទ we use earn when we say what someone or something is ថាយើងប្រើឬ earn ណានៅពេលណាដែលយើងនិយាយអំពីនរណាមួយឬក៏វត្ថុអ្វីមួយនោះឧទាហរណ៍ដែលអំពីមុខរបរណាយើងប្រើឬ earn នៅពេលដែលយើងនិយាយអំពីមុខរបរឬក៏ការងាររបស់មនុស្សណាម្នាក់បាទឧទាហរណ៍ I'm an architect បាទខ្ញុំជា architect he's a vegetarian ណាគាត់គឺជាអ្នក vegetarian អ្នកតមអាហារចឹងណាបាទ it was a good film វាគឺជាខ្សែភាពយន្តល្អមួយបាទ we use duck with singular countable noun and plural countable noun and uncountable noun បាទចំណែកឯពាក្យដឹកវិញគឺយើងអាចប្រើបានទាំង singular countable noun plural countable noun និង uncountable noun បាទចំណែកឯដឹកនេះយើងអាចប្រើបានទាំងអស់ទាំងនាមដែលអាចនាមអវចនៈដែលអាចរាប់បាននិងនាមពហុវចនៈដែលអាចរាប់បានហើយនិងនាមមិនអាចរាប់បាន the man the shoes the waiter
oh sorry the water បាទមូលដ្ឋានគ្រឹះវេយ្យាករណ៍ភាសាអង់គ្លេសនៅក្នុងមេរៀននេះសន្មតថាចប់តែត្រឹមណែមេរៀនយើងគឺបង្រៀនគ្រប់ប្រភេទនៃវេយ្យាករណ៍ទាំងអស់ជាពិសេសគឺមូលដ្ឋានគ្រឹះវេយ្យាករណ៍ភាសាអង់គ្លេសសម្រាប់បងប្អូនទើបនឹងចាប់ផ្ដើមរៀនមេរៀនវេយ្យាករណ៍ដូច្នេះបើសិនជាបងប្អូនចង់ចេះចង់ដឹងនៅការសរសេរវេយ្យាករណ៍ជាភាសាអង់គ្លេសសរសេរពាក្យអង់គ្លេសបានត្រឹមត្រូវនោះសូមមេត្តាជួយចុច Subscribe Channel របស់យើងខ្ញុំដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតបាទសូមអរគុណ